ដែលមានវត្តមានលោកគ្រូអាចារ្យអេគេលោកជាអ្នកសម្របសម្រួលកម្មវិធីមានមីគីចាំមានបរមីហើយនឹងមណិតនៅក្នុងបន្ទប់ផ្សាយផងដែរអញ្ចឹងសម្រាប់លោកអ្នកដែលគាត់មានព័ត៌មានបន្ទាន់នឹងការជួបនឹងសិនសេនលេខទូរស័ព្ទរបស់ ABC មាន3ខ្សែចាំមាន010 012 060 2310ឬក៏អាចឆាតមកបានតាមរយៈ page Facebook របស់យើងដែលមាន page អាចារ្យអេនិង page ABC ផងដែរចាអរគុណមិនទៅ sponsor របស់យើងយើងសូមព័ត៌មានបន្ទាន់មួយសិនចា ABC កម្ពុជា 105.5 FM ដែលទទួលបានពីលពូនាក5ក៏ថានៅផ្លូវជាតិលេខ1នៅខាងអីគេនេះចាចាហ្នឹងឯងមានគ្រោះថ្នាក់ចរាចរណ៍លើម៉ូតូហើយនៅម៉ូតូមានប៉ូលីសមានអីនៅហ្នឹងស្រាប់ហើយចាមានរបួស2នាក់ចាបងស្រីចាផ្លូវជាលេខ1ម្ដុំណាក៏ច្បាស់ដែរហ្នឹងឯងតែគ្រាន់ថាយើងរៀងអស់បារម្ភតិចទេដោយសារមានសមត្ថកិច្ចនៅកន្លែងកាត់ហេតុនៅឡានសង្គ្រោះមិនទាន់ក៏បានទៅយកជូនក្នុងគ្រូដូចគ្នាផងដែរចាអរគុណយើងអរគុណមកកាន់ sponsor របស់យើងនៅក្នុងកម្មវិធីមានដីឡូមហា9ចាសម្រាប់លោកអ្នកតើគាត់ចាំឯណាចង់ទិញដីឡូអីចឹងណាតែយកអត់សើមានលុយគ្រប់គ្រាន់ទេបងផ្ដាច់បងអីចឹងគឺអាចបងរំលោះបានព្រោះគេមានការបងរំលោះមួយខែហ្នឹងគឺ$100យើងអាចសល់ហ្មងយើងបងគេតិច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 តាមលទ្ធភាពរបស់យើងទៅណាហើយតวนឱកាសប្រម៉ូសិនពិសេសនេះតែគាត់ទិញដីមួយឡូនៅរូម៉ានីថានៅជិតនឹងរូម៉ានីថានៅលើនេះមានការថែមជូននៅទូរទស្សន៍ Samsung 49 inch ឬក៏ទូទឹកកកមួយគ្រឿងពីដីឡូមហា9ផងដែរសម្រាប់អ្នកគាត់ចង់សួរព័ត៌មានបន្ថែមលេខទូរស័ព្ទតាក់ទង081 990 9999និងអរគុណបន្តទៀតទៅកាន់កងហ្វ្លុងនិមិត្តសញ្ញាគ្រឿងបរិក្ខារទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាតេតងទៅកងហ្វ្លុង016 777 075ចាំមកសាយទៅដល់កូនហ្វ្លុងបេបេដែលជាជំរឿដល់ល្អបំផុតសម្រាប់កូនទូចទូចរបស់លោកអ្នកចឹងម៉ាក់ម៉ាក់ដែលគាត់ស្រឡាញ់កូនគំលែកកូនបើកជាមួយនឹងម្សៅទឹកដោះគោហ្វ្រង់បេបេចាឥឡូវនេះគឺអ្នកដែលគាត់ទិញម្សៅទឹកដោះគោហ្វ្រង់បេបេឥឡូវមានការបញ្ចុះតម្លៃពិសេសជូនទិញចាប់ពី2កេសឡើងទៅបញ្ចុះតម្លៃ 3% និងមានការបន្ថែមជូននៅរបស់ផ្សេងៗពីហ្វ្រង់បេបេ012 809 7721នឹងអរគុណបន្តទៀតទៅកាន់ឆ្នាំលៀកម៉ាក់ស្តមដែលជាជំរឿដ៏ល្អនឹងឆ្លាតវៃសម្រាប់គេឋានរបស់លោកអ្នកអញ្ចឹងសម្រាប់បងបងដែលគាត់ជាអ្នកធ្វើការសាងសង់អគារផ្ទះអីគ្រប់ប្រភេទតែចង់បានប្រភេទឆ្នាំលៀកដែលជាប់ពណ៌បានល្អធន់ជាមួយនឹងអាកាសធាតុគ្រប់បែបយ៉ាងហើយជាផលិតផលដែលមានបច្ចេកវិទ្យាមកពីជប៉ុនគឺកំភ្លេចនៅឃើញទៅដល់ឆ្នាំលៀកម៉ាក់ស្តមតាក់តងសួរប៉មមានបន្ថែម092 800 283និងអរគុណមកកាន់អ្នកសកលឧបត្ថម្ភរបស់យើងអរគុណទៅកម្មវិធីស្ថានហេរ៉ាញ់វត្ថុនិងគណនីដែលហៅកថា Alpha ដែលប្រមូលផ្ដុំដោយសាស្ត្រាចារ្យល្បីល្បីល្អល្អដែលមានជំនាញខាងផ្នែកពន្ធដាររៀបចំបញ្ជីគណនីឲ្យក្រុមហ៊ុនទាំងផ្នែកបញ្ជីស្នាមនិង software ដែលមានបទពិសោធន៍ជំនាញជាយូរឆ្នាំមកហើយចាសសម្រាប់ថ្នាក់អនុបណ្ឌិតលើជំនាញគណនីធនាគារសាវនកម្មចូលរៀននៅថ្ងៃទី28ខែធ្នូឆ្នាំ2019នឹងសម្រាប់ថ្នាក់បញ្ញាបត្ររងចូលរៀនថ្ងៃទី16ខែធ្នូ2019ហើយគេក៏មានបង្រៀនការសិក្សាវគ្គខ្លីដែរដែលរយៈពេល3ខែខ្ល้ายជាគណនេយ្យករចូលរៀននៅថ្ងៃទី28ខែធ្នូហើយមាន3វេនសម្រាប់បុគ្គលអ្នកជ្រើសរើសបានវគ្គខ្លីនេះមានការបញ្ចុះតម្លៃ$50សម្រាប់សិស្សដែលមកបង់លុយមុនថ្ងៃទី24ខែធ្នូចាំសម្រាប់បងប្អូនសិស្សានុសិស្សដែលធៀមចង់ចូលរៀនផ្នែកខាងគណនេយ្យនិងហិរញ្ញវត្ថុនៅខាងវិទ្យាស្ថាន Alpha អញ្ជើញតាក់ទងទៅសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ012 987 006 012 987 006ឬក៏ទីតាំងនៅជិតនឹងម្ដុំសាលាសង្កាត់ទួលស្វាយព្រៃ2នៅខណ្ឌបឹងកងចង់មានជំនាញច្បាស់ចង់បានការងារប្រាក់ខែខ្ពស់ complex សិក្សានៅខាងវិទ្យាស្ថាន Alpha និងអរគុណបន្តទៀតទៅកាន់រមណីយដ្ឋានភូមិដំណាក់ដំរីសម្រាប់បងបងអ្នកដែលគាត់ត្រៀមសម្រាប់កម្មវិធីឆ្លងឆ្នាំខាងមុខនេះគុំឲ្យគេមានរៀបចំជា resort កន្លែងបរិយាកាសគឺស្អាតខ្លាំងមែនតើហ្មងសម្រាប់អ្នកដែលគាត់ចង់ទៅជប់លៀងឆ្នាំឆ្លងឆ្នាំឯនឹងគឺអាចតាក់ទងកក់សំបុត្រមុនបានចាប្រិមិត្តមើលក្នុង live គឺសម្រាប់អ្នកដែលគាត់ចង់ចុះឈ្មោះចាតាក់ទងទៅលេខទូរស័ព្ទ012 7789 012 7788បងបងណាដែលគាត់ជាអ្នកនិយមចូលចិត្តទទួលទានប្រភេទកាហ្វេកញ្ចប់ចាដែលល្អមានគុណភាពខ្ពស់ហើយជាកាហ្វេដែលដាំដុះនៅខាងភៀកខាងត្បូងនៃប្រទេសឡាវចាចឹងកុំភ្លេចនេះឃើញទៅដល់ដៅកាហ្វេចាតាក់ទងសួរបើមានបន្ថែម092 745 045ដៅកាហ្វេជម្រើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់លោកនេះនិងអរគុណបន្តទៀតទៅកាន់បរិយ Hightech តង្ងៅចាដោយសារតែមានការគ្រប់គ្រងពីអតិថិជនឥឡូវនេះគឺបរិយ Hightech បានបរិគម្រោងរបស់ខ្លួនទៅខាងសាខាតង្ងៅនៅជិតនឹងកន្លែងធ្វើ passport ដែលមានប្រភេទផ្ទះល្វែងវិឡាផ្លូវិឡាកូនកាត់ស្រស់ស្អាតមែនតើអញ្ចឹងសម្រាប់បងបងណាដែលគាត់ចាប់អារម្មណ៍ចង់ទិញផ្ទះនៅខាងបរិយ Hightech សាខាតង្ងៅអាចទៅអញ្ជើញទៅមើលផ្ទាល់បានឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទ017 760 077និងអ្នកដែលគាត់មានបញ្ហាមាត់ថ្មីចង់បានឆ្នាំថ្មីដែលមានគុណភាពខ្ពស់ complex មកចលាចាតាក់ទងទៅ012 816671ចា
ក្រាបគ្រប់ប្រិមិត្តចាអុយវគ្គទី2ហ่าច្រឡំមកទី2មុននឹងយើងនិយាយពីរឿងជីវិតផ្ទាល់ខ្លួនណាដែលរស់រៀនមានជីវិតដល់សពថ្ងៃមកអង្គុយកន្លែងនេះនិយាយអីប្រិមិត្តយើងស្ដាប់ចានឹងគឺដោយសារអ្នកដែលមានបុណ្យគុណរបស់ចៃដែលដែលជួយស្រង់ជីវិតចៃគឺទី1គឺសម្ដែងយូរ៉ាន់ត្រៃហ៊ុនសានទី2គឺបញ្ញាលីយ៉ុងផាត់ចាអាក៏វាសំចិត្តជាមួយនឹងអ្នកដែលស្អប់ចៃហើយក៏វាធ្វើឲ្យអ្នកខ្លះអត់សប្បាយចិត្តគឺរឿងរ៉ាវរបស់ចៃបើកាលណាជាប់គុកតាយប់ទី3នឹងតងប់រស់ក្នុងគុកអត់បានជីវិតនេះពីព្រោះបើបងប្អូនដឹងប៉ិតថារាល់ថ្ងៃនឹងចៃរស់នៅដោយរបៀបម៉េចណាចៃធ្លាប់ប្រាប់ថាតោដេកនៅកំពូលភ្នំបានអត់ចាំបាច់ប្រើប្រដាប់នេះបងមើលមើលក្នុង live នេះគឺជីវិតចៃប្រកាសពេលយប់ដែលដេកត្រូវដាក់ហ្នឹងមែនត្រូវដាក់ហ្នឹងអើយបើអត់ដាក់ហ្នឹងវាអត់ដល់ដង្ហើមហ្មងវាអត់បាញ់ទៅខួរក្បាលបានអុកស៊ីហ្សែនដល់អត់បាញ់ទៅខួរក្បាលបានវាធ្វើឲ្យយកសពអាក្រក់ហើយធ្វើឲ្យប្រយុទ្ធជាមួយនឹងខ្មោចអីចឹងទៅហើយបើប្រយុទ្ធមិនឈ្នះគឺមានន័យថាវាងាប់ចាក៏ប្រើហ្នឹងតែបើទៅនៅកន្លែងអាកាសល្អដែលមិនសមិញចៃយកចិត្តទៅដាក់ពីរឿង PM 2.5 ឬ PM 250ហ្នឹងណាថាភ្នំពេញយើង73ហ្នឹងណាតាមខេត្តស្វាយរៀងខ្ពស់អត់គួរនៅចាជាងគេហើយក៏សរសើរក្រុងភ្នំពេញយើងនៅ73មិនធម្មតាចាណាតែបងប្អូនបន្តិចទៀតនៅក្នុងក្រុងរបស់ឡាយរបស់យើងរាល់ព្រឹកត្រូវតែមានអានឹងចេញមករាល់ថ្ងៃចាណានៅខាងកាមេរ៉ាយកចិត្តទុកដាក់ផងគឺយើងត្រូវចេញអានឹងរាល់ថ្ងៃចាពេលឡាយក៏ពេលត្រូវចេញអានឹងថាវា PM ប្រមាណ PM ប្រមាណនៅកន្លែងណាខ្លះនៅខេត្តណាខ្លះ PM ប្រមាណ PM ដើម្បីឲ្យយើងដឹងហើយយើងគួរទៅរស់នៅកន្លែងណាដែលល្អបំផុតណាវាមិនមែនណាមកសម្រាប់យើងទេប៉ុន្តែបើសិនជាជាប់គុកនឹងមានអារម្មណ៍ថាទប់ទល់បាន3យប់បើលេងសោះចឹងមានន័យថាអ្នកណាយកចៃដាក់គុកគឺនឹងតែសម្រាប់ចៃតែម្ដងមិននិយាយការភីឲ្យគេអណិតទេណាចាអូគេចង់ឲ្យយើងងាប់នឹងឯងអ្នកដែលស្អប់យើងហ៎គេតែខ្វល់តែ complex តាមនុស្សជាងពាក្យកដាប្រទេសស្រឡាញ់ចៃឯងដឹងតែចឹងទៅបានណាពីព្រោះហេតុនេះបានដឹងចាធ្លាប់និយាយច្រើនដងណាគ្រោះថ្នាក់ចរាចរណ៍2ដងមានអ្នកថតពេញអត់មានអ្នកដាក់ផោអីមួយចាអត់មានអីមួយចាគ្រោះថ្នាក់ចរាចរណ៍2ដងអាជើងចុងក្រោយនេះគឺមនុស្សពស់ធំ7ខែចាជិះម៉ូតូប្តីដប់ហើយមកគៀជាមួយឡានចៃបើធម្មតាតែមានគេផោអត់មានអ្នកផោចារឿងពាក់ព័ន្ធជាមួយនឹងអាយដាមជាមួយនឹងអញ្ញាលីយ៉ុងផាត់ក៏មានអ្នកថតតែអត់មានណាផោអីមួយអត់ចេញជាពលមានទើបចៃជឿថាមនុស្សស្រឡាញ់ចៃច្រើនជាងមនុស្សស្អប់ចាអូនេះស្អប់បន្តិចដូច្នោះក៏នឹងយកអ្វីដែលប្រជាពលរដ្ឋបងប្អូនស្រឡាញ់តបស្នងដោយការធ្វើ live show ក៏ដោយធ្វើ ABC ក៏ដោយគឺដើម្បីប្រជាពលរដ្ឋទូទាំងប្រទេស15លាននាក់ចាមិនមែនជារឿងប្រយោជន៍ផ្ទាល់ខ្លួនហើយក៏មិនមែនចង់សង់បុណ្យគុណអ្នកណាអត់ទេនៅតែរិះគន់គាត់ដដែលនឹងគឺរឿងពិតដែលចង់ជម្រាបជូនថ្ងៃនេះសូមប្រិមត្តចាអរគុណសូមទៅក្បិនពីខាងឲ្យអ្នកណាគេស្អាតជាងគេញោមចាចាតាបងមកក៏វាដឹងដែរណាគេស្អាតជាងគេអាគីឡូណាគេស្អាតជាងគេញោមអឺចាថ្ងៃនេះមកមិនគេមកគាត់បងចាអុយអីមីគីមីគីមិនគេមកអូយបងមិនស្អីលោកគ្រូដៃវាប៉ិនជើងខ្ញុំហ៎អាហើយដឹងអ្នកខ្លះចូលចិត្តមនុស្សធាត់បើមីគីគេថាទៅអ្នកខ្លះចូលចិត្តមនុស្សស្គមអ្នកណាគេចូលចិត្តតាមចំណងចំណោចិត្តចាអ្នកខ្លះចូលចិត្តមនុស្សមុខមុនចាអ្នកខ្លះទីក៏ចូលចិត្តរលងស្អាតអីចឹងតែនឹងមានអ្នកខ្លះចូលចិត្តនឹងមានដៃជើងវែងវែងតែពីច្រើនខ្ញុំមិនគេត្រូវប៉ះមកមិនគេមកគាត់ចាគ្រូពីខាងប្រិមត្តដែលគាត់ថាប្រៃធွားពណ៌ព្រឹកនោះមាននៅបរិយាកាសបឹងស្នោយេបិញហួរទៀតណាបិញហួរទៀតណាបិញហួរទៅអាដាមឈើធំធំឯងចូលទៅអានឹងមិនប្រៃទេចាទៅ high tech luxury high tech បិញហួរឯងអញឃោសថារឿងរោបុគ្គលិក
លើសនសុកដាក់លើតបុកស្លឹកគឺតែឯងនឹងកូនប្រពន្ធចង់អញ្ចឹងអាចាអឺហើយអីគេហងពីវហ្នឹងហើយហងពីវមែនអឺហងពីវបរិភពថ្មីអឺបរិភពថ្មីចាអឺនឹងចេញចូលចេញចូលបរិភពថ្មីមិនដាក់ចូលមកតែដាក់នៅហាយថាចេះមើលគឺដាក់រហូតរលីដែរហាយថាចេះដាក់សម្រាប់ទឹកសុទ្ធក៏ដាក់ដែរនិយាយទៅមានអីនៅកន្លែងគាត់ក៏ដាក់អូហាយថាទឹកសុទ្ធហើយហាយថាបរិយនឹងដូចគ្នាចាតែមួយនឹងមួយហាយគេមានក្លឹបហាត់ប្រាណនេះដល់ក្លឹបហាត់ប្រាណក៏ដាក់ដែរទៅក៏ដាក់មកយើងទាំង3លោកគ្រូចាមួយនឹងក៏ដាក់ដែរនិយាយទៅបើកអីដាក់នឹងអូអត់នឹងហាយថាហ្នឹងហាយថានោះហើយដូចគ្នាមួយគ្នាចាមួយគ្នាអឺចាឯងផឹករាល់ថ្ងៃហ្នឹងឥឡូវតាំងពីអាទឹក ABC យើងវាថ្លៃពេកអត់ហ៊ានយកមកលក់អត់ហ៊ានយកមកផឹកលក់ក៏អត់បានផលតែប្រមិត្តសួរច្រើនណាប្រហាយថាតែអត់ដឹងហើយទាំងនឹងអាទីបរិយចាអូខេមកតើចាអពីបងឈ្មោះសំតោគាត់យកប្រយោជន៍រួមជាធំដែលក្តីគោរពរស់អំពើល្អអរគុណពុកម៉ាក់តែខ្ញុំជឿចាអេពេកដែរចាឯងនិយាយខ្លួនឯងចេះនិយាយថាខ្លួនឯងល្អហើយដល់បងប្អូនទៅយកទៅពីគ្រោះយកទៅរៀងយកទៅស្ងោយកទៅហាលថ្ងៃឲ្យបានចេញចម្រាញ់ប្រមិត្តចាដាំទឹកមួយទឹកបីចានេះពីខាងបងនៀតនេះអញនិយាយអត់អីដល់វានិយាយវាខ្លាចដូចជាការប៉ិនកាត់ប្រខែវារដ្ឋបាលអូយកាត់ទៀតឯងខែមុនបើកបានតែ50រៀលចាហ្នឹងឯងលោកគ្រូពីបងនេះនេះនេះគាត់ថាមានអីត្រូវស្អប់លោកគ្រូបើលោកគ្រូគួរឲ្យស្រឡាញ់យ៉ាងហ្នឹងអូយអត់បានលោកគ្រូគួរឲ្យស្រឡាញ់ចាសនឹងសុំពីខាងលពូអុកមនីក៏ប្រាប់ថាទី1សម្ដេចទី2ជំទាវកពុំដែលបានជួយជីវិតដល់លោកគ្រូអាចារ្យអេអូខេណែអានឹងជួយជីវិតក៏ច្រឹបគីឡូអាពូឯងទេមិនមែនអញទេអញរត់របាត់ហើយកាលហ្នឹងហ៎ខ្ញុំពេលហ្នឹងមានបានទៅណាចាអីនោះហ្នឹងណែហ្នឹងគេទៅជួយខ្លះអាលុចអាលុចអាលុចអូយយំដល់ភ័យចង់ងាប់សិតយកកំភ្លើងមកគៀទៀតអីណានៅនៅតែកាលហ្នឹងពងសាយសលេងលោកគ្រូមកពីថៃមែនអ្ហ៎ពេលហ្នឹងហ្មងអ្ហ៎ចានៅក្នុងកន្ទប់សាយចឹងដល់ពេលហើយកាលហ្នឹងបើមានតៃតាក់ធីមមកយើងហ៎មកសក្កណាចេញមកក្រៅហើយគេឲ្យចេញហេខ្ញុំតែឈឺនមសក្កណាមកសក្កណានៅឥឡូវគាត់ទៅ Fresh You ចាចាសក្កណានឹងចង់រករត់មែនចង់រត់ចឹងទៅតុបតាក់ដល់ពេលហីគេមិនតនៅចាញ់កាលហ្នឹងហ៎ហើយកាលហ្នឹងពួកខ្ញុំមកលុចអីកំពុងសាយចឹងខ្ញុំនៅក្នុងស៊ីអូយើងហ្មងហ្នឹងហើយហើយដបងខ្ញុំស្មានតែគេចាប់ចោលហើយកាលហ្នឹងចាប់អាយអាយទៅកាលហ្នឹងសួរទៀតថាអឺតិចមានចោលរត់ចូលវិជុយើងខាងមុខសត្វប៉លីសហ្មងស្រាប់តែមកស្ទុះបើកទ្វារមកម៉ែអើយនៅមុខអាយទាំងអស់បងតែឯងនោះវាអត់មានណាថតធ្វើព័មមានណាព្រឹងធ្វើព័មមានលោកគ្រូភ័យចង់ងាប់ហើយអឺមានដាក់គេទៀតណាគេនៅអើយអូយដឹងណាគេខ្លះហើយដឹងកាលនៅចាប់កូនចាប់ឯណាចាអត់នៅឯងបើខ្ទើយសូឡានៅអានេះវាផ្សេងងាប់ហ៎ខ្ទើយនឹងរត់ទៅបាត់ចាំងថ្ងៃហ៎សុំគេចាប់ថ្ងៃទៀតហ៎ចាអើយស្អាយឡើងមានណាមកធ្វើការអត់អឺកាលហ្នឹងនឹងផ្លិចបាត់គេបិទយើងគេអត់បិទទេហីបិទទេក្រោយឡើងបិទបាត់តាគេបដាច់ហ្នឹងហ្មងថ្ងៃហ្នឹងដូចហ្មងថ្ងៃផ្លិចបាត់ហើយយើងចាក់ចម្រៀងកាលហ្នឹងអឺចាដូច3ថ្ងៃ4ថ្ងៃហ្នឹងជួយស្រង់ឈ្មោះតែមកមានតែនៅខ្លះថ្ងៃហ្នឹងចាអូខេតែបើតាមចាំច្រើនគេអ្នកស្នាក់នៅឲ្យក្មេងញ៉ាំលឿនរត់ចោលឡាអូចាយរត់មុនគេក៏លក់រត់អស់លេងណែចាយដូចជាតនៅណានៅកូរ៉េយ៉ាងណាទេកាលណាលោកគ្រូពងໃຫយៗដាច់បាត់អូអឺកាលណាណាងឯងលោកគ្រូសាយសលេងមកវិថៃអឺអូជាពោះអានិយាយយ៉ាងស្រីស្រីមកចាបាក់បាក់ស្មៀគ្រូឋានៈណាណា ABC ធ្វើការនេះគ្រូឋានៈណាណាហើយដល់ពេលហើយគាត់ប្រាប់តាគាត់ថាអត់អីទេពូមកការពារតាហ្នឹងហើយតាមមួយចំនួនមួយពួកមួយពួកចាមួយពួកអាពួកហ្នឹងមកពីណាយើងអត់ដឹងទេចាតែមកពួកហ្នឹងតែមកធ្វើអមឬបលីយើងអត់ដឹងទេមកពួកហ្នឹងខ្សឹបប្រាប់ចាប្រាប់ថាកុំភ័យអត់អីទេអត់អីទេបាត់តណាតណៃទេអឺអមភ័យមិនអាចតែអពលសង្គ្រាមស្ពីសិបកំភ្លើងមកមកគេភ័យមកចាមានភ្ជុងអានេះមានភ្ជុងអានេះអត់ទេអត់ភ្ជុងអត់ទេបានកណ្ដាវុធតែប៉ុណ្ណឹងហ្នឹងឯងទៅមកដំបងគាត់ដើរទៅរមសិនផ្សាយខ្ញុំចាញ់គាត់បិទតែដងចាបិទបិទយកមកហ្នឹងឯងគាត់បិទតែដងគាត់សួររណាគេដែលគ្រប់គ្រងឡើងហ្នឹងមានណាគេហើយរត់បាត់ហើយអូយពូហាអូយមកតាទៀតទៅមកចាណែលោកគ្រូសុំពីខាងប្រមស្ដាប់អីអូចាបងអានេះហ្នឹងគឺអានេះគឺជំទាវកំពុំណាចាណែអាអ្នកខ្សឹមហ្នឹងអាចខ្សែរបស់ជំទាវកំពុំក៏បានដែរចាអូពេលហ្នឹងគាត់ឲ្យកូនចៅគាត់មកយកមែនតាចាហ្នឹងហើយមកបងឯងអានេះ
ចាពីខាងបងនិស្សិតចាគាត់ថាអញ្ចែ we love you from USA អូយ thanks a lot I miss USA right now មកពីកាណាដាទេតោះអូកាណាដាអត់ធ្លាប់ទៅទេចង់ទៅម្ដងចាកាណាដាកូរ៉េថៃជប៉ុនចាកាលោកគ្រូពីបងសាឡែមតូតូឡូគាត់ថាចិននៅម៉ាឡេនិងសិង្ហនៅនឹងសិង្ហបុរីគេរៀនចេះកសិកម្មធ្វើចំការហ៊ានជួដីប្រើកម្មកោឲ្យគេមិនអាចចំណាញ់បានគេមិនចង់ធ្វើធំទេគេមិនមើលងាយគ្នាទេមិនលុយមិនមែនជារឿងធំទេណាសុខភាពវាសំខាន់មិនបានយើងទៅជឿអាមេរិកណាជឿអាមេរិកនៅអា3គីមីដែលពឹសពលធំបំផុតរបស់ពិភពលោកចាចាអបងនិយាយពាក់ព័ន្ធនឹងអូយខ្ញុំតាន់និយាយហងអរិយាអចារិយភិយាឱកាសនេះខ្ញុំពេញបន្ទប់ផ្សាយតែលោកគ្រូទៅបាត់ណាក់យីណាក់យីថាពីបងអរិយភិយាចំណេះបត់ពុំស្ដាប់ដែរព្រឹងបត់គាត់ពុំស្ដាប់ខ្ញុំគាត់បើកការស្ដាប់នៅក្នុងហេតុការណ៍នឹងនោះមិនស្មានមិនស្មានអផាជា2013 2013 6លោកគ្រូ6ឆ្នាំជាងឯងចាការណ៍នេះខ្ញុំតំចូលដែរចាអាកណ្ងអូម៉ែអើខ្ញុំដកមានខ្វល់សោះអត់កលីងមកហើយគេតែហៅកូនគេទៅទេហៅលេងខ្ញុំតាឲ្យលេចអើគ្មានតែមកទៅពេលធ្វើមិនដឹងដាក់គាត់វិញទៅចាអូខេមកចាហ្នឹងឯងសុំទៅខមមិនពីខាងប្រិមិត្តបើយើងខ្ញុំមិនដែរចង់និយាយអីចង់កាត់អាមរម័យចង់ថាមុនហ្នឹងអនិយាយរឿងកសិកម្មព្រោះមានម្សិលមិញហ្នឹងមានប្រិមិត្តបើយើងតាក់តងមកបងកូនចាប់គាត់ថាគាត់រៀនចាប់ផ្នែកកសិកម្មចាប់យូរហើយហើយប្រកាសរកការងារធ្វើចាគាត់ថាដល់ពេលរៀនចាប់ទៅវាដូចគាត់ថាគាត់គាត់ខ្លួនឯងក៏អត់មានធនធានហើយដល់ពេលអញ្ចឹងគាត់ថាបើសិនជាកន្លែងណាដែលគេហៅអ្នកជំនាញកសិកម្មហ្មងគាត់សុកចិត្តទៅមករទ្ធីចាគេប្រកាសរបស់កលឹកច្រើនតែមែនបកលឹកឯតោអនុវត្តផ្ទាល់នៅអ្វីដែលឯកជននិយាយធ្វើដែលខុសគ្នាពីសកលវិទ្យាល័យយ៉ាងម៉េចចា៎ហើយយកមកបង្រីកតទៅទៀតបងប្អូនដែលដឹងរឿងយកទៅបង្រីកតាមភូមិតាមឃុំចា៎យើងនឹងអនាគតបើសិនណាចៃមានកម្លាំងមានឱកាសអត់ឈឺច្រើនចៃនឹងសាងអានឹងឲ្យបើវាសុខខ្មែរយើងវាមិនឧស្សាហកម្មសុខខ្មែរគឺកសិកម្មតែប៉ុណ្ណោះតែយើងធ្វើយ៉ាងម៉េចឲ្យកសិកម្មរបស់យើងនឹងបំរើពិភពលោកដោយធម្មជាតិចា៎ហើយនឹងតែចង់បានចា៎ហើយព័ត៌មានថ្មីថ្មីដែលគេតែមិនចេញមកបងប្រុសម្នាក់ហ្នឹងគាត់នៅខាងខេត្តតាកែវលោកគ្រូគាត់ចេញមកក៏ប្រាប់ថាគាត់រៀនចប់ផ្នែកកសិកម្មហើយពេលហ្នឹងគាត់សិស្សបកែហើយសាលាបញ្ជូនគាត់ទៅរៀនដល់អ៊ីស្រាអែលចា៎ហើយដល់ពេលមកវិញអញ្ចឹងទៅក៏ប្រាប់ថាដូចស្រុកខ្មែររបស់យើងដូចរបៀបគេអត់ត្រូវការបុគ្គលិកឲ្យបែបអញ្ចឹងនិយាយទៅអត់តន់សូវឲ្យតម្លៃកសិកម្មទេហើយបងប្រុសហ្នឹងគាត់សម្រាប់ចាត់បើកកសិដ្ឋានចំគោចា៎ចំគោដោយកសិកម្មហ្មងដូចនៅខាងខេត្តតាកែវឃើញព័ត៌មាននឹងចេញថាជា2-3ថ្ងៃមុនចា៎ហើយគាត់នៅក្មេងអាយុដូចជា26 28ឆ្នាំចាចាថ្ងៃសុំធ្វើខមមិនតទៀតពីខាងបងឈ្មោះថាកង3បងសែបចូលចិត្តអាចារ្យអេត្រង់និយាយរឿងប៉ិតចាអរគុណពូម៉ាក់អរគុណពូម៉ាក់កង3ចាលោកគ្រូពីខាងប្រិមត្តដែលគាត់ចូលរួមគាត់បានចូលរួមក្នុងផ្នែកការពីម្សិលមិញដែរគាត់ថារៀនកសិកម្មហ្នឹងគាត់រៀនកសិកម្មឯងខ្ជិលធ្វើការឲ្យគេអញ្ចឹងទៅក៏គាត់មានដីឯងលោកគ្រូគាត់ដាំបន្លែឡើងខើញឡើងពណ៌បៃតងជុំវិញផ្ទះហ្មងគាត់ថាដាំតែប៉ុណ្្នឹងយកលុយចាយមិនអស់ផងយកលុយចាយមិនអស់តែសុំឲ្យបន្លែដែរមិនប្រើគីមីណោះចាចាសុំទៅសុំមួយម៉ាត់សិនលោកគ្រូដែលវគ្គមុនលោកគ្រូនិយាយរឿងជំទាវចាស់ជំទាវក្មេងអីហ៎គាត់គាត់ជំទាវចាស់តែសុំអត់បច្ចេកឈ្មោះហេហើយសុំតូចសុំលឹកដៃសុំលឹកដៃអូយបើគាត់ខឹងគាត់ចូលរួមទេចាគាត់មានខឹងអីគាត់ជំទាវជំទាវចាស់ចាស់អីនិយាយលេងទេណាកុំបំបតោចាស់អីណាពួកណាបើណាចានិយាយលេងតែវាមានពណ៌តែដឹងនិយាយទៅជំទាវចាស់គាត់ឈឺឈឺចាគាត់ព្រោះអាងាប់នឹងវាចូលចិត្តតែចំទៀវក្មេងអត់ទេបងគាត់តែហើយគាត់បងសម្លេងគាត់អញក្មេងណែគាត់ប្រាប់ថាគាត់ស្ដាប់លោកគ្រូហើយគាត់ថាប្តីគាត់ដូចលោកគ្រូនិយាយចឹងមានចំទៀវក្មេងណ៎ឃើញចាចាប៉ុន្តែអត់ដែរសឹងមករកគាត់ទេអញ្ចឹងណាចាហើយគាត់ក៏មុនរបៀបដេកខូចចិត្តបាក់ចិត្តរឿងប្តីអញ្ចឹងតែលើអត់ទេអត់ដែរបាក់ចិត្តរឿងប្តីទេនិយាយទៅមកស្រឡាញ់ខ្លួនឯងមកដាំអីដាំអីនៅក្នុងផ្ទះគាត់តែចេះផៃជាមួយខែចុងក្រោយទៅប្តីគាត់ឡើងចម្លែកហ្នឹងគឺមកផ្ទះរហូតចាំគាត់ឡើងសួរទៅចេះអត់តែខាងនោះអញ្ចឹងអីចឹងណាអមីវាចំទៀវក្មេងវាទៅមានសហាយនៅលើអីទៀតឯប្តីគាត់សោកញញឹមបាក់ស្លាមកឲ្យរត់មកចំទៀវចាស់វិញតែប៉ុណ្្នឹងឯងអឺហ្នឹងឯងគាត់ថាឡើងស្លាគ្នាចានឹងសុំទៅខមមិនមួយទៀតពីខាងប្រិមិត្តរបស់យើងតើគាត់ចេលោកគ្រូតើគាត់អានឯងយើងបាច់ថាព្រោះប្រិមិត្តរបស់យើងចេគាត់មកព្រឹកឯងពីខាងបងឈ្មោះថារឹមសូអាចាអេ
Sky ចាគាត់ថាគាត់ថាបែបគុណនៃរបស់គាត់ហ្នឹងគាត់ចង់និយាយថាស្អប់អាមេរិកគ្រាន់ធ្លាប់ទៅហួរនៅអាមេរិកដែរហើយចាយលុយអាមេរិកដែរតើអីបែបស្អប់អាមេរិកបែបអញ្ចឹងណាហើយជេរសត្វអានេះឥនុឲ្យប្រិមិត្តបើយើងចូលជេរគាត់មកកណោចាហ្នឹងគឺចាយលុយអាមេរិកដែរហ្នឹងចាអឺមកចានេះសុំទៅពីខាងប្រិមិត្តបើយើងមួយទៀតដែលគាត់តេសម្រាប់ឯងលោកគ្រូ39សុំមួយទៀតមួយទៀតណាមួយទៀតចាអាចលោកគ្រូពីបងមិនអីប្រិមិត្តបើយើងបងឈ្មោះថាណាក់ចាំចាប់ណាក់ចាំការអាគីឡូសតគីមីអាមិនមិនចាលោកគ្រូពីបងលោកពូមនីចាំមិនភ្លេចទេលោកជំទាវកំពុងបានមកជួយយកក្មេងៗកំព្រានៅ ABC ណាក់គេអង្គមនីមកគាត់ដឹងអង្គមនីអង្គមនីគាត់ដឹងរឿងហ្នឹងគាត់ដឹងរឿងហ្នឹងអរគុណអរគុណអរគុណចាโอเคสําหรับสําหรับมาแวะสนุกตะเบียนขอชมมาบ่ต่อទៀតจ้ะพี่กรรมธิการยินส่งไปสําหรับมาเพลสนะสําหรับเพิ่นแต่គាត់มีใดจะร่วมอาจโชว์ทักคอมเมนต์ในក្នុងเพจกระจ่าเอที่ยังกําลังทําการไลฟ์ตัวบ้านจ้ะหรือก็ติดต่อมาบ้านตามเลขโทรศัพท์บ่ายังมีเลขโทรศัพท์010 012 060 2310จ้ะให้ส่งพญาผลิตภัณฑ์สุขภาพ ABC ផងจ้ะสําหรับเนี่ยได้គាត់ไปผักล้างอึ้งจังอ่ะบ่บัดเชิงตัวลิมูไอ้เก้ไอ้หรือก็เนี่ยได้គាត់มีปัญหาដូចចាញ់ថាគាត់ញ៉ាំសាច់ញ៉ាំខ្លាញ់ច្រើនជាពិសេសខែនឹងខែកាអ្នកដែលគាត់ញ៉ាំគ្រឿងស្រវឹងអីច្រើនហ្នឹងគឺមកវិញដាក់ fiber មកកញ្ចប់ទៅដើម្បីលាងសម្អាតរាល់កាកសំណល់ជាតិពុលពីរាងកាយរបស់លោកអ្នកឬក៏ផេងដងញ៉ាំដើម្បីលាងខ្លាញ់ដែលវាលើសនៅក្នុងរាងកាយរបស់លោកអ្នកមកបានផងដែរចាសម្រាប់ fiber របស់យើងមកប្រអប់$26និងសម្រាប់ផេងដងញ៉ាំមកដប $20សេវាកម្មនឹងជួយដាប់ផ្ទះចាតាក់ទងមកបានលេខទូរស័ព្ទរបស់គីឡូ061 23 24 និង 25 ឬក៏តាក់ទៅសាប់ខោសិនថោ070 200 300 070 200 300ពីខាងវិធីយើងសុំពេលសម្រាប់មួយផ្លែសិនហើយយើងមកជួបគ្នានៅវគ្គក្រោយកងហ្វូឡុងបរិខាទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញមិនមានកំណកកំបោរឈាមតាមមិនចានថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រេវធ្មេញឈាមតាមមិនចានធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំក្លិនមាត់និងធ្វើឲ្យធ្មេញសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 738 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាវិញទៅរកខ້ອຍក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានតំណាក់ដំរីសម្បត្តិចាប់ផ្ដើមលក់ពីថ្ងៃនេះតម្លៃ$65 $75និង $85ជាមួយម្ហូបអាហារសម្បូរបែបជើងភ្នំតង់អបដោយព្រៃជុំវិញនៃជើងភ្នំគិរីរម្យការរកខ້ອຍក្រោយនិងរួមកំសាន្តជាមួយតារាចម្រៀងខ្មែរនិងក្រុមតន្ត្រីអន្តរជាតិចាប់ពីម៉ោង7យប់ដល់ម៉ោង20:30នាទីរំលងអធ្រាត្រទំនាក់ទំនងពេញ support 012 77 77 89 070 99 83 33ទាំងបារម្ភនៃស្ត្រីគ្រប់រូបតែងតែមានការបារម្ភតែមួយដូចគ្នាគឺសុខភាពខ្លួនសំខាន់របស់ខ្លួនតែពេលមាន say yes say yes ស្អាតក្រអូបស្ទឹកស្នាអារម្មណ៍ល្អខ្លួនខ្ញុំជឿជាក់លើតាក់អនាម័យប្របានទាំងបរោះនិងស្ត្រីបំបត្តិផ្លិនបំបត្តិធ្លាក់សរមាស់ផ្សិតរលាកកំចាត់មេរោគអាចដោះឃ្លៀកឬក្រលៀនបានជួយបំបត្តិស្នាមស្បែកចំទៀតផងគំនិតដំណងបោះដំលក់រាយនិងចូលជាសមាជិក CS 07 78 9 10 11